បន្ទាប់ពីប័ណ្ណមុខ1រយៈធ្វើឲ្យហ្វេនហ្វាន1ចំនួនបញ្ចេញមតិផ្ទុយគ្នាតកតងតំណ eng កីឡាករឈុតសេរីវាន់ថងរាហ៊ូមីខេតបាត់ដំងនោះដល់ពេលនេះឲ្យពុករបស់កីឡាករឈុតសេរីសេរីវាន់ថងគឺលោកគ្រូឈុតសេរីបានធ្វើការបញ្ជាក់និងអះអាងថាកូនរបស់លោកនៅតែល្អពេលវិលមកសង្វៀនវិញនៅខែក្រោយនេះសវាកុមរេមតវិលមកកាន់នីតិបរមាន កីឡាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រតិបត្តិពេញចិត្តនឹងការផលិតជាវីដេអូសូមកំភ្លិចចុចពាក្យ Subscribe ក៏ដូចជា Follow Page មួយផងកីឡាករវៃកម្ពុជាឈុតសេរីវាន់ថងឬកេនិយមហៅថាកីឡាវៃប្រើ IQ នឹងវល់ត្រឡប់មកកាន់សង្វៀនវិញនាខែកញ្ញាខាងមុខនេះហើយបន្ទាប់ពីបាត់មុខ២សង្វៀនរយៈពេលប្រមាណ17ខែកន្លងតើនេះ คณะ ਲੋ កឈុតសេរីជាឪពុកបានធ្វើការអះអាងថាកូនប្រុសរបស់បានលោកនឹងនៅតែល្អដូចមុនដដ ael លោកឈុតសេរីឪពុកបង្កើតនិងជាគ្រូបង្រឹករបស់ឈុតសេរីវាន់ทองបានធ្វើការអះអាងឲ្យដឹងថាគ្មានអ្វីប៉ះពាល់ដល់សមត្ថភាពរបស់សេរីវាន់ทองឡើយបាទទៅបីជាខកខានឡើងប្រគួតមួយរយៈពេលកន្លងទៅនេះ ពីប្រូរុគេនៅតាមបន្តបង្កើនការហ្វឹកហាត់ជាប្រចាំឈុតសេរីបានបាត់មកពីសង្វៀនប្រកួតអស់រយៈពេលប្រមាណជាង2ខែមកហើយពូលគឺចាប់តាំងពីខែមិថុនាក្រោយពីរុគេបានជាប់ឈ្នះកីឡាករលីមសាន់នឹងក្លាយជាម្ចាស់ខ្សែក្រវាត់បាមរតកគុណខ្មែរ NNP របស់លោកជំទាវអុកញ្ញាត្រីដាណាលោកឈុតសេរីបាននិយាយប្រាប់បណ្ដាញសារព័ត៌មានថា តាមមតិរបស់ខ្ញុំសម្រាប់កីឡាករកម្រិតវ័យនឹងលំដាប់ប្រហែលសរិយវាន់ថងការខកខានប្រកួតត្រឹមរយៈពេល2ទៅ3ខែមិនជាបញ្ហាបើចោតអាយុនោះទេឲ្យតែកីឡាករបើខំហ្វឹកហាត់ប៉ុន្តែបើខកខានប្រកួតរយៈពេល1ឆ្នាំទៅអាចមានផលប៉ះពាល់ខ្លាំងសម្រាប់អវត្តមាននៅលើសុវៀនគឺដោយសារភារកិច្ច បាររបស់ខ្លួនមានផ្ទៃពោះនិងសម្រាលកូនភារកិច្ចរបស់កីឡាករឈុតសរិវាន់ថងបានសម្រាលកូនកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2023តាមការគ្រោងទុកឈុតសរិវាន់ថងនឹងវិលចូលសង្វៀនប្រកួតវិញជាធម្មតានៅថ្ងៃទី10ខែកញ្ញាឆ្នាំ2023លោកបាទឈុតសរិបានបន្តថែទាំចំពោះបាទសរិវាន់ថង នៅតាមបន្តការហ្វុកហាត់ជាធម្មតាគំតារូបគេខខានហ្វុកហាត់នៅពេលដែលប្រពន្ធសម្រាប់កូនក្រោយមានឈ្មោះប្រកួតនៅថ្ងៃទី10ខែមកនេះសេរីបានថងបានបង្កើនការហ្វុកហាត់បន្ថែមទៀតដើម្បីត្រៀមធ្វើការប្រកួតរបស់ខ្លួនអញ្ចឹងបងប្អូនណាបាទឈុតសេរីបានថងឃើញថាលើនេះបាទលោកគ្រូឈុតសេរីបានចេញធ្វើការបញ្ជាក់ឲ្យថាឈុតសេរីបានថងនឹងវិលមកសវិញវិញ ឲ្យមិនមានអ្វីជាបញ្ហាចោតប៉ះព័ន្ធបាទដល់សមត្ថភាពរបស់គេនោះទេណាប្រិមတ်បាទសមត្ថភាពរបស់គេនោះទីអញ្ចឹងបងប្អូនបាទប្រភេទកីឡាដែលមានសមត្ថភាពបហៈបហាលឈុតស្រីវ៉ាន់ทองពិបាករកដែរបាទនៅកម្ពុជាណាបាទឃើញថាគាត់ល្អក៏ប៉ុន្តែមួយរយៈពេលចុងក្រោយដែលស្អាតតែមានការរឹតគន់ពីសํานាក់អ្នកគ្រប់ត្រួតមួយចំនួនតេតតទៅនឹងការប្រកួតថយបាទថយកាត់ណា បាទគឺឃើញថាបាទការពិសេសគឺការប្រកួតដណ្ដើមខ្ស yep. ែក្រវាត់ជាមួយលីតសាននឹងតែម្ដងទឹក1ទឹក2ក៏ធ្វើបានល្អតែចូលទឹក3គឺគាត់បាទវាយដោះបាទវាយដោះអញ្ចឹងជាការប្រកួតខ្សែក្រវាត់ធ្វើឲ្យអ្នកគ្រប់ត្រួតមួយចំនួននឹងគឺសំដែងការមិនពេញចិត្តតើតោងបាទតំណឹងអាតត្បတ်បរមីនប្រិមတ်ក៏មានតែប៉ុណ្ណាដែរជាចុងក្រោយបាទសូមជុំរៀបលាប្រិមတ်បាទ